Hello បងប្អូនទាំងគ្នាថ្ងៃនេះជួបជាមួយខ្ញុំជាមួយនឹង GTA សា graphic ថ្មីហ្នឹងហើយថ្ងៃនេះខ្ញុំមកលេង GTA សា graphic ថ្មីថាខ្ញុំវាយកូដនេះខ្ញុំទៅមិនដឹងទេខ្ញុំមើលវីដេអូគេដែរទៅយើងឃើញគេវាយកូដឃើញគេវាយកូដមកឃើញមានឡើងលុយឡើងអីចឹងណាហើយយើងអាចដាក់ជាកំភ្លើងកូដកំភ្លើងកូដអីបានកូដឈាមតាន់កូដឡានអីឡានទំនើបទំនើបបានណាឥឡូវខ្ញុំដាក់កូដឡានទំនើបឃើញនៅក្រុងនេះឃើញឡានទំនើបទំនើបច្រើនហើយគឺយើងប្រហែលជាឆ្ងល់ថាអឺបងមិនថាមានអាបេគឺយើងសួរខ្ញុំថាមិនមិនវាយមានអាបេចឹងអត់អត់មានអីពិបាកទេគឺយើងគឺយើងគ្រាន់តែយើងវាយកូដទៅបានអាបេឯនេះខ្ញុំវាយកូដទាំងអស់តានេះបានទាំងអស់តាងោងទាំងអីទៅតាងោងទាំងអីតាឥឡូវគ្នាចង់នេះមែនអឺចង់បានម៉ូតឡានម៉ូតអីគឺយើងមានមួយសេតយើងចាំវាយទៅហើយខ្ញុំមាននឹងក្រដាសបកប្រាគ្នាចាំចូលទៅបកប្រែមើលខ្លួនឯងទៅដោយសារខ្ញុំអត់សូវចង់លេទេហើយបើគ្នាយើងចង់មើលខ្ញុំ live ចង់ live ចង់មើលខ្ញុំ live GTA សា graphic ថ្មីគឺយើងអាចចុច link ក្រោម profile TikTok ខ្ញុំដើម្បីចូលទៅ channel YouTube របស់ខ្ញុំទៅខ្ញុំនឹងរៀបចំ live ក្នុង YouTube នឹងអញ្ចឹងគឺយើងចាំជួយតាមដានខ្ញុំតាម YouTube ផងណាហ្នឹងហើយអរគុណច្រើនអរគុណទុកជាមុនណាហ្នឹងហើយបើគ្នាយើងត្រូវការ account Car Parking មួយក៏ដាក់ការ account Car Parking គឺខ្ញុំមានដូចគ្នាណាហើយគ្នាយើងចង់លេង GTA សា graphic ថ្មីក៏អាចតាក់ទងខ្ញុំបានដូចគ្នាគឺខ្ញុំមានលក់ដែរដូចគ្នាណាហ្នឹងហើយចាអរគុណច្រើនជម្រាបលាដល់គ្នា។